អគ្គញាខេមរៈសិរីមុនបានចេញបទប្របីនីខ្មែរតាមសំណុំពរហើយលោកបានបោះសម្ដីឲ្យអ្នកដែលស្រឡាញ់វប្បធម៌ជួយផ្សព្វផ្សាយមួយថ្ងៃឲ្យបានមួយអឹមផងដោយដែលប្រិយមិត្តបងប្អូនមហាជនបានជ្រាបហើយថាអគ្គញាខេមរៈសិរីមុនបន្តពីបានចេញបទឆ្នាំនឹងសបាយខ្លាំងដោយ MV មានការបង្ហាញពីការប្រើប្រាស់កាំភ្លើងជាប់បាញ់ទឹកដាក់គ្នានិងជិះរថយន្តលើកដៃលើកជើងតាមដងផ្លូវនិងតែងខ្លួនប្លែកៗរួមទាំងម៉ូតសក់មិនធ្លាប់ឃើញពីមុននោះស្រាប់តែមានបណ្ឌិតដល់ទៅពីររូបបានចេញប្រតិកម្មនោះគឺលោកបណ្ឌិតយ៉ងពៅនិងលោកបណ្ឌិតពេជ្រស្រស់ដោយលើកឡើងស្រដៀងគ្នាថាមិនអាចទទួលយកបទចម្រៀងនេះបានទេព្រោះមើលទៅគ្មានចំណេញអ្វីដល់ជាតិនិងបង្ហាញពីពីលីអាវ៉ាសែជាដើមចំណែកឯអតីតអ្នកដឹកនាំសាន់ដេលោកចាន់ឌីក៏បានថ្លែងថាតាំងពីខែមរៈសិរីមុនចេញពីសាន់ដេទៅបទចម្រៀងស្ដាប់មិនសូវចូលត្រចៀកបានតែបទស្ទឹងត្រែងបងអើយនៅហង្សមាសប៉ុណ្ណោះដែលក្រន់បើបន្តិចលោកចាន់ឌីថែមទាំងបានដាស់តឿនអុកញ៉ាខេមរៈសិរីមុនថាបើដើរជាមួយបណ្ឌិតគឺបណ្ឌិតបើដើរជាមួយមនុស្សពាលគឺពាលហើយដោយសារតែមានការមិនពេញចិត្តបទថ្មីរបស់ខ្លួនសង្គ្រប់មជ្ឈដ្ឋានបែបនេះទើបអុកញ៉ាខេមរៈសិរីមុនបានចេញបទចម្រៀងមួយបទទៀតជាបន្ទាន់ដើម្បីទប់ទល់ស្ថានភាពប៉ុន្តែអ្វីៗគួរឲ្យសោកស្ដាយដោយអុកញ៉ាខេមរៈសិរីមុនបែរជាឌៀមដាមដាក់ឲ្យបណ្ឌិតនិងអ្នកសារព័ត៌មានមួយចំនួនដែលលោកអះអាងថាជាអ្នកតាំងខ្លួនជាអ្នកស្រឡាញ់បទបែបប្រពៃណីនោះពេលនេះគួរតែចែករំលែកបទថ្មីរបស់លោកមហាសង្ក្រានឆ្នាំថ្មីមួយបទនេះឲ្យបានគ្រប់គ្នាផងទៅអុកញ៉ាខេមរៈសិរីមុនបានកែប្រែស្ថានភាពដោយបានចេញបទចម្រៀងមួយបទរបស់ខ្លួនដែលមានចំណងជើងថាមហាសង្ក្រានឆ្នាំថ្មីដើម្បីទប់ទល់ការរិះគន់ដោយទឹកបាក់ទំនប់លើបទឆ្នាំនឹងសបាយខ្លាំងប៉ុន្តែជាមួយគ្នានេះតារាចម្រៀងវ័យ40ឆ្នាំរូបនេះក៏បានឆ្លៀតសូកពាក្យសម្ដីឌៀមដាមដាក់បណ្ឌិតនិងអ្នកសារព័ត៌មានមួយចំនួនផងដែរដែលថាតាំងខ្លួនជាអ្នកស្រឡាញ់បទបែបប្រពៃណីខ្មែរបុរាណនោះឲ្យចែករំលែកសារបទថ្មីរបស់ខ្លួនមួយនេះផងអុកញ៉ាខេមរៈសិរីមុនបានថ្លែងយ៉ាងដូចនេះថាជូនតាមសំណូមពរហើយបទសង្ក្រានឆ្នាំថ្មីសូមបងបងបណ្ឌិតអ្នកសារព័ត៌មាន MMO ដូចជាបងប្អូនដែលអះអាងតាំងខ្លួនជាអ្នកស្រឡាញ់បទប្រពៃណីបុរាណពេលនេះជួយផ្សព្វផ្សាយវប្បធម៌ខ្មែរនិងសេឲ្យបានគ្រប់គ្នាឲ្យបានមួយអឹមក្នុងមួយថ្ងៃឡើងដើម្បីវប្បធម៌ខ្មែរយើងក្រោយពីមានការឌឺដងផងសំណូមពរផងពីអុកញ៉ាខេមរៈសិរីមុននៅបទថ្មីរបស់ខ្លួននេះនៅលើបណ្ដាញសង្គមរបស់តារាចម្រៀងរូបនេះមានការខមមិនបញ្ចេញមតិផ្សេងគ្នាដោយខ្លះជា Top Fan របស់អុកញ៉ារូបនេះបានគាំទ្រនៅការលើកឡើងរបស់អុកញ៉ាខេមរៈសិរីមុនថាជារឿងដែលត្រឹមត្រូវក៏ប៉ុន្តែអ្នកខ្លះទៀតក៏បានឆ្លៀតផ្លែផ្កាដាក់ទៅអុកញ៉ាសិរីមុនវិញភ្លាមៗដែរក្នុងនោះក៏មានដូចជា Facebook ដែលមានឈ្មោះថា Club Cambodia បានចូលទៅខមមិនថាក្នុងនាមជាមនុស្សរបស់មហាជនមិនគួរប្រើប្រាស់ពាក្យសម្ដីសោកសៀតតបទៅវិញបែបនេះទេបច្ចុប្បន្នបើល្អគេនឹងគាំទ្រហើយករណីឈ្មោះថាសៀនប៊ុនសិញក៏បានបញ្ចេញមតិថាខ្ជិលចែករំលែកព្រោះសម្ដីអស្ចារ្យពេក Facebook ឈ្មោះថាអូនអូនក៏បានខមមិនថាកាលនៅសាន់ដេនឹងហងមាសដូចមិនអញ្ចឹងពេកទេពេលទៅដល់កាឡាក់ស៊ីខុសគ្នា80ដឺក្រេយ៉ាងណាអុកញ៉ាខេមរៈសិរីមុនមិនបានឆ្លើយតបទៅនឹងអ្នកចូលរួមខមមិនមិនពេញចិត្តបទចម្រៀងរបស់ខ្លួននឹងខ្លះឆ្ងល់ថាហេតុអ្វីបានជាលោកសុំវីយូពីបងប្អូនទស្សនិកជននោះទេព្រោះថាបើបទនោះពិតជាល្អមែនច្បាស់ជាមិនអាចទប់ជាប់ឡើយគឺគេនឹងទស្សនាដោយខ្លួនឯងមិនចាំបាច់សំពះឬស្នើសុំបែបនេះឡើយព្រោះថាអុកញ៉ាទៅសូមការចូលមើលដើម្បីបានវីយូពីបកគលសាមញ្ញហាក់ដូចជាមិនសូវទំនងលោកកឹមសុខដែលជាអ្នកវិភាគសង្គមបច្ចុប្បន្នកំពុងតែភៀសខ្លួននៅបរទេសដើម្បីសុខសុវត្ថិភាពបានលើកឡើងថាសម័យនេះយើងសុទ្ធតែជាអ្នកមានសំណាងហើយព្រោះមានអុកញ៉ាច្រៀងឲ្យស្ដាប់គ្រប់គ្នាសូមបញ្ជាក់ថាអុកញ៉ាខេមរៈសិរីមុនបានច្រៀងឆ្នាំទី2ឲ្យកាឡាក់ស៊ីនេះលោកចាប់ផ្ដើមអុកឡុកទីផ្សារ
ាចម្រៀងកាន់តែប្លែកប្លែកក្នុងនោះមានដូចជាការតាក់តែងខ្លួនជាម៉ូតសក់ខុសគេនិងពាក់គ្រឿងអលង្ការមាសពេជ្រជ្រែកខ្លួនជាដើមគណៈដាល់តារាផ្សេងផ្សេងទៀតរបស់ផលិតកម្មនេះហាក់នៅត្រឹងក្នុងនោះមានដូចជាលោកអុកញ៉ាព្រាបសវត្តផងដែរដែលសកម្មភាពរបស់អុកញ៉ាខេមរៈសេរីមុននេះត្រូវបានអ្នកតាមដានវិស័យចម្រៀងមើលឃើញថាលោកកំពុងតែចង់វ៉ាតារាទាំងអស់នៅកាឡាក់ស៊ីតែម្ដងពលគឺធ្វើជាតួឯងមិនមែនជាតួរងឡើយប៉ុន្តែអ្នកជំនាញសិល្បៈលោកនូសបបានប្រាប់អ្នកសារព័ត៌មានថាការតែងខ្លួនរបស់តារាចម្រៀងដែលមានងារជាអុកញ៉ារូបនេះចុងក្រោយនេះលោកក៏មើលមិនយល់ដែរនឹងថាអុកញ៉ាសេរីមុននៅតែមិនទាន់អាចវ៉ាព្រាបសវត្តបានទេគិតត្រឹមឆ្នាំ2024តែពួកគេល្បីល្បាញម្យ៉ាងម្នាក់ប៉ុន្តែដំណើរនេះកំពុងតែឈានទៅរលកក្រោយច្រានរលកមុនហើយ